ពួកយើងនរគ្នាគឺជានិស្សិតសិលាចិត្តដែលបានរៀនសាលារៀនសាលាបឋមសាស្ត្រជ្រោយចង្វាអស់រយៈពេលមួយឆ្នាំមកហើយហើយពួកយើងក៏បានរៀបចំខ្លួននឹងសកម្មភាពផ្សេងៗដូចជាការដាំដើមឈើនៅសាលាបឋមដែរពួកយើងនរគ្នាគឺជា ETSI